មិត្តបាយុបតីម្នាក់ស្រឡាញ់ជាមួយនឹងសង្សារជាងមួយខែបាទកិច្ចចេញពីផ្ទះមួយអាទិត្យទៅដេកផ្ទះសំណាក់ជាមួយនឹងសង្សារបាទត្រូវបានម្ដាយតាមតនដឹងដល់សមត្ថកិច្ចដោយទារសំណងបាទ$400បញ្ចប់រឿងចង់និយាយថាដំបូងឡើយអូនអីស្រឡាញ់គ្នាមួយគាត់មួយខែជាងហើយលុយហ្នឹងលុយលួចពីម៉ែឬមួយក៏មិនលុយហ្នឹងលុយក៏ថ្ងៃខួបខ្ញុំហើយនៅក្នុងកង់ហ្នឹងហើយទៅពេលហើយអត់លុយចាយទេខ្ញុំហេដកលុយយកក្នុងកង់ចាយហើយអស់លុយអាក្នុងកង់ចាយយកអញ្ជៀនហើយនឹងកបិលទៅលក់យកចាយទៀតហើយចេញពីផ្ទះប៉ុន្មានថ្ងៃចេញចាំ7ថ្ងៃដេកទស្សនៈហ្នឹងទាំង7ថ្ងៃអូហើយលុះមកដល់ថ្ងៃហ្នឹងម្ដាយគាត់ដឹងតាមតនហ្មងចឹងចាគាត់តាមតនទស្សនៈពេលដែលតាមតនលឺសូម្ដាយថាមានបាក់ពួកអូននោះវាយគាត់ទៀតទេត្រូវហើយអត់ទេនិយាយរួមអាមួយដែលវាយម៉ែខ្ញុំហ្នឹងខាងខ្ញុំវាដែរស្គាល់ទេតែវានៅទស្សនៈហ្នឹងនៅធ្វើការទស្សនៈហ្នឹងវាយបងថងណាវិញចំឆ្អឹងជំនាញនេះអូវាយឡៃណាវិញបងបោកខ្ញុំនឹងមុខទស្សនៈហ្នឹងវាមិនសមូលយើងទៅបន្តកូនស្រីកូនអាប្រោះអាកូនប្រុសហ្នឹងហើយវាវាយយើងទៀតអូបានន័យថាបាក់ពួកហ្នឹងបន្តខាងប្រុសហ្នឹងហើយមកវាយខ្ញុំទៀតចាជេរម្រាយប្រិមិត្តជាទីមេត្រីបាទនៅវេលាម៉ោងប្រហែលជាមុននេះបន្តិចមានករណីផ្ទះផ្អើលមួយដោយស្ត្រីជាម្ដាយបានតាមអត់ទាន់កូនស្រីរបស់ខ្លួននឹងគឺដេកផ្ទះសំណាក់ជាមួយនឹងសង្សាររយៈពេល1អាទិត្យប្រិមិត្តនៅត្រង់ចំណុចផ្លូវ271ក្បែរនឹងស្ពានអាកាសមរតកតេជោហើយក្រោយមកហ្នឹងក៏មានបាទគេហៅថាអ្នកដែលគាត់មើលការខុសត្រូវនៅកន្លែងផ្ទះសំណាក់ហ្នឹងមានប្រើហិង្សាទៅលើម្ដាយនារីដែលត្រូវបានសង្សារយកទៅដេកនៅក្នុងផ្ទះសំណាក់នោះបណ្ដាលឲ្យរងរបួសតិចតួចហើយក្រោយមកនោះក៏យើងឃើញស្ថានភាពជាក់ស្ដែងហើយដោយម្ដាយនារីដែលត្រូវបានដេកជាមួយសង្សារនោះគឺមកតាមដល់ផ្ទះបរិះខាងលើនេះហើយបរិះនោះក៏ទៅបានកិច្ចខ្លួនចេញពីចំណុចដែលកាត់ហេតុនេះហើយចប់នោះបងចប់នោះទៅចប់មែនហើយបងឥឡូវខ្ញុំចង់និយាយប្រាប់បងគ្នាតែឈ្មោះថានឹងអត់មានពាក់ព័ន្ធនៅក្នុងដែលក្នុងដែលខេត្តការនឹងទៀតទេបាទឥឡូវបញ្ចប់នឹងគាត់ឲ្យខ្ញុំទាយពីគាត់600ដើម្បីគេទៅយកកូនខ្ញុំនឹងរបស់ខ្ញុំហើយទូរស័ព្ទកូនខ្ញុំ13 Pro Max បាត់ទៀតក៏ខ្ញុំអត់ទៀមទៀតដែរអត់ចោះទិញទៀតបានគេទៅយកទិញទៀតបានទេបញ្ចប់មកហ្នឹងគាត់ឲ្យខ្ញុំ400បាទឥឡូវគាត់ឲ្យខ្ញុំបកគលខ្ញុំ1លានស្អែកហ្នឹងម៉ោង9គាត់ឲ្យខ្ញុំ60,000តែឈ្មោះម៉ៅដែលក្មួយខ្ញុំហ្នឹងមកទទួលលុយនឹង60,000ហើយមកទល់នឹងពេលនេះម្ដាយបរោះដែលត្រូវជាសង្សារអនារីខាងលើហ្នឹងគឺគាត់បានតាមមកដល់នៅក្នុងបន្ទប់បាននៅផ្លូវបេតុងមួយកន្លែងនៅក្នុងសកាត់បាទច្បារពោទី2ខណ្ឌច្បារពោរីត្រីប្រពេញកំពុងតែមានការដំណោះស្រាយជាមួយនឹងភាគីម្ដាយបរោះដែលគាត់បាននាំបាទស្ត្រីដែលត្រូវជាកូនរបស់គាត់នឹងយកទៅដេកផ្ទះសំណាក់មុននេះបន្តិចហើយបើតាមការបញ្ជាក់ពីបាទស្ត្រីខាងលើនោះដោយគាត់បញ្ជាក់ថាមុនកាត់ហេតុហ្នឹងគឺដោយសារតែគាត់បានឆ្លាញ់គ្នាជាមួយបរោះខាងលើមួយខែជាងហើយគាត់បានមានលុយបាទមួយចំនួនក៏គេចចេញពីផ្ទះរយៈពេល1អាទិត្យក៏ទៅដេកផ្ទះសំណាក់ឈ្មោះលីដាផ្លូវ271ក្បែរនឹងស្ពានអាកាសមរតកតេជោនឹងបាទរយៈពេល1អាទិត្យហើយលុះមកដល់វេលាកាត់ហេតុខាងលើថ្ងៃទី30នេះតែម្ដងខែធ្នូឆ្នាំ2025នេះដោយម្ដាយរបស់គាត់គឺតាមអត់ទាន់ក៏បកជាមានការផ្ទះផ្អើលរាយការណ៍ទៅសមត្ថកិច្ចមូលដ្ឋានចុះមកទីតាំងកន្លែងដែលកាត់ហេតុនោះផងដែរ